ប្រជាពលរដ្ឋរងផលប៉ះពាល់ដោយទឹកជំនន់ជាង130គ្រួសារនោះនៅស្រុកគូលែនខេត្តព្រះវិហារទទួលបានពួយបន្តាំរួមសំចំនួន6មុខជាអំណោយរបស់រដ្ឋាភិបាលតាមរយៈក្រសួងកសិកម្មដើម្បីយកទៅដាំស្ដារជីវភាពគ្រួសារឡើងវិញក្រោយពីទឹកជំនន់បានស្រោច ឯកឧត្តមកុយម៉ារិនឌីរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនាព្រឹកថ្ងៃទី17ខែក ვი ត្តាឆ្នាំ2020នេះបានអញ្ជើញចុះជួបសំណេះសំណាលនិងចែកក្របពួយបន្ថែមចំនួន6មុខរបស់រីរដ្ឋាភិบาลជូនដល់ប្រជាពលរដ្ឋចំនួន130គ្រួសាររស់នៅស្រុកគូលែនខេត្តព្រះវិហារដែលរងគ្រោះដោយសារទឹកជំនន់កន្លងមកធ្វើឲ្យខូចខាតផលដំណាំនិងបាត់បង់ក្របពួយដំណាំផ្សេងៗទៀត ការបដល់ជូននេះប្រព្រឹត្តទៅនៅបរិវេណសាឡាឃុំគូលែនជើងស្រុកគូលែនខេត្តព្រះវិហារដែលមានការចូលរួមពីលោកពឹងត្រីដាប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់នឹងនេសាទខេត្តអញ្ញាថូមូលដ្ឋានមន្ត្រីការិយាល័យកសិកម្មស្រុករួមនឹងបងប្អូនប្រជាពលរដ្ឋជាច្រើនរូបទៀតថ្លែងក្នុងឱកាសនោះអាយគូដមកុយម៉ារិនឌីរដ្ឋលេខាធិការក្រសួងកសិកម្មបានបញ្ជាក់ថាការបដល់គ្រាប់ពូជដំណាំរួមផ្សំនាពេលនេះ គឺជាផ្នែកមួយក្នុងការជួយចែករំលែកនូវផលប៉ះពាល់ដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយចំនួនទឹកភ្លៀងកន្លងមកនេះនឹងក៏ដើម្បីជំរុញការដាំដុះនិងស្ដារឡើងវិញនៅដំណាំបញ្ឡៃជាលក្ខណៈគ្រួសារហើយក៏ជាការជួយបង្កើតការងារនិងបងការជីវភាពប្រចាំថ្ងៃដល់បងប្អូនប្រជាពលរដ្ឋព្រមទាំងបានជួយផ្តល់នូវអត្ថប្រយោជន៍និងផ្តល់ផលចំណេញទាំងថ្វិកានិងដល់សុខភាពព្រោះថាការដាំដុះនិងថែទាំដោយខ្លួនឯងមិនបានរំពីបញ្ឡៃដែលប្រើជីគីមី ឬបំឡែនាំចូលពីក្រៅឡើយជាមួយនេះឯកឧត្តមរដ្ឋលេខាធិការក៏បានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ត្រូវខិតខំចਿੰចិត្តស័តនិងតាមដំណាំបំឡែផ្សេមផ្សែងបន្ថែមទៀតដើម្បីឲ្យជីវភាពរស់នៅកាន់តែល្អប្រសើរឡើងបន្ថែមពេលនេះទៀតដែរឯកឧត្តមក៏បានក្រើនរំលឹកទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវបង្កើនការយកចិត្តទុកដាក់ខ្ពស់ក្នុងការធ្វើអនាម័យសុខភាពឲ្យបានជាប្រចាំ ជាពិសេសត្រូវចូលរួមទាំងអស់គ្នាប្រយុទ្ធប្រឆាំងបង្ការនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ Covid-19 ជាមួយរដ្ឋាភិបាលនិងអនុវត្តឲ្យបានតាមការណែនាំនិងវិធីសាស្ត្ររបស់ក្រសួងសុខាភិបាលលោកពឹងទ្រីដាប្រធានមន្ត្រីកសិកម្មខេត្តបានបញ្ជាក់ឲ្យដឹងថាអំណោយជាក្រពើពូជបន្លែផ្ដល់ជូនបងប្អូនប្រជាកសិករទាំង130គ្រួសារពេលនេះក្នុងមួយគ្រួសារទទួលបានពូជបន្លែមួយថង់មានក្រពើពូជ6មុខ រួមមានដំណាំពោតដំណើបត្រពវែងសនដែកត្រសក់លពៅនិងដំណាំស្បៃចង្កេះទន្ទឹមនឹងការផ្ដាល់ជួននេះលោកប្រធានមន្ត្រីកសិកម្មរំពឹងថាកសិករទាំងអស់នឹងយកក្របពួយបន្លែទាំងនេះទៅដាំដោះតួនពេលវេលានិងតាមបច្ច័យកទេសដែលមន្ត្រីកសិកម្មបានណែនាំជិះវៀងយកទៅចោលនាំឲ្យខុចគុណភាពនិងទឹកដីឲ្យនៅទំនេចោលគួររំលឹកជូនថាក្នុងរដូវវស្សាកន្លងមក ខេត្តប្រវេហៀមានប្រជាពលរដ្ឋជាង2096គ្រួសារបានទទួលរងនៅផលប៉ះពាល់ដោយចំនួនទឹកធ្លៀងដែលបានដាល់ឲ្យខូចខាតផលដំណាំស្រូវរដូវវស្សារួមនឹងដំណាំរួមផ្សំជាច្រើនទៀតជាក់ស្ដែងដើម្បីឆ្លើយតបទៅនឹងបញ្ហានេះក្រសួងកសិកម្មតាមរយៈឯកឧត្តមគួយမារិនឌីរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាននាំយកនៅក្របពូចបន្លាយចំនួន6មុខរបស់រាជរដ្ឋាភិបាល មកចោះចៃជូនប្រជាពលរដ្ឋទាំង2096កុរសាជាបន្តបន្តផងដែរ